마음은 대안으로 ចាំជម្រាបសួរជំរាបរបស់លោកយុទ្ធមែនទេបាទមែនហើយអូចាអញ្ចឹងលោកអាចយកមកទុកនៅកន្លែងទទួលភ្ញៀវបានចាំខ្ញុំរៀបចំជូនអូអបបាទអរគុណច្រើនអត់ទោតាលោកមកខេតនឹងដើម្បីដើរលេងមែនទេអូអត់ទេ គឺខ្ញុំមករមនុស្សអញ្ចឹងលោករមនុស្សដែលលោកចង់រកឃើញហើយនៅបាទនៅទេនិយាយអញ្ចឹងលោកត្រឡប់មកស្ថានភាពវិញពេលណាខ្ញុំត្រឡប់ទៅវិញបន្តិចទៀតនេះហើយចាខ្ញុំចាំ Nam nhung có bót tức phần em
ខ្ញុំចង់បានអីខ្ញុំមានកម្រៀង
ដែលធ្វើអស់គ្នាមិនរីរែកពេលបងទៅដល់អីលើចិនលីមិញឈឺចាំដូចស្លាំទៀងរូតែខ្ញុំពិតជាមានការមិនទាន់ទៅត្រឡប់ទៅភ្នំពេញវិញមែនហើយម្យ៉ាងវិញទៀតទូរស័ព្ទរបស់ខ្ញុំអស់ថ្មតែខ្ញុំនៅខត្រង់នេះវិញបាទអូចឹងទេអ្ហ៎គឺមិត្តភ័ក្ដិខ្ញុំឈឺមិនអីទេយ៉ាងណាក៏វាកើតរួចទៅហើយតាមពិតទៅខ្ញុំពិតជាបានចាំលោកយូរមែនហើយក៏មានរឿងមិនសប្បាយចិត្តតិចតួចខ្ញុំក៏ចូលទៅបន្ទប់នៅលោកស្នាក់នៅក៏មានអារម្មណ៍ថាលោកកំពុងតែរង់ចាំខ្ញុំនៅទីនោះខ្ញុំឃើញលេខទូរស័ព្ទលោកខ្ញុំក៏ចាំវាព្រោះលេខមួយក្នុងចុងក្រោយរបស់យើងគឺដូចគ្នាក្នុងនាមបងប្រុសមានស្គប់ស្ងាត់លើទុកសោកគ្រឿងអខ្ញុំសុំទោសម្ដងទៀតដែលធ្វើឲ្យនាងរងចាំមិនខ្វល់ថាមេត្រាមិនអីទេយ៉ាងណាក៏វាមិនមែនជារឿងចៃដន្យទៅពីមុនតើនាងមានបញ្ហាអីមែនទេខ្ញុំស្ដាប់សម្លេងរបស់នាងទៅដូចជាប្រហែលជាខ្ញុំដាសាយនិយាយចឹងមកតាមខ្ញុំស្មានលោកប្រហែលជារកមនុស្សដែលលោកចង់រកមិនទាន់ឃើញទេមែនទេបាទនៅទេខ្ញុំមិនទាន់រកនាងឃើញទេខ្ញុំនឹកនាងខ្លាំងណាស់នឹករហូតដល់ស្ទើរតែគេមិនលក់បើសិនជាមិនបានរកធរបស់នាងមនុស្សដែលលោកនឹកតើគេជាមនុស្សល្អអត់ខ្ញុំបើលោកមានពេលទំនេរលោកអាចមកលេងទីនេះម្ដងទៀតមកណាបាទព្រោះមិនចង់ឃ្លីឃ្លាតអូនរស់ដូចស្លាប់សាញូនក្បត់ទឹកភ្នែកមិនរីរ៉ែពេលជុំទៅដល់អីឡើយចាំមានអីឲ្យខ្ញុំបម្រើលោកហើយជួយអ្នកមុននោះអូលីនីអ
ឥឡូវត្រូវសម្រាប់ការងារហើយព្រោះអីឮថាធ្វើមិនល្អដាក់ភ្នៀវម្នាក់ប្រធានផ្នែកដឹងគាត់ឲ្យសម្រាប់ការងារធ្វើមិនទៅលោកការងារដោយពួកខ្ញុំណាមានតែជួបខាតហើយនឹងខាតសួរតន្តិចសោះបកស្រាយវិញណានេះសុំទោសលោកដែលខ្ញុំធ្វើឲ្យរំខានចិត្តប៉ុន្តែខ្ញុំនិយាយនេះគ្រាន់តែអាណិតដល់នាងព្រោះអីឮថានាងត្រូវរៀបការដើម្បីដោះបំណុលគេស្នាមញញឹមស្អប់មុំស្រលាញ់គេស្អប់នឹងអូនស្នេហ៍ស្អប់គេដែលស្នេហ៍ខ្លាំងចឹងខ្ញុំសំលៀសសិនឲ្យលោកព្រោះអីខ្ញុំក៏មិនចង់ត្រូវគេដេញចេញដូចគ្នាមានតែអ្នកដែលស្នេហ៍គេម្នាក់ឯងដូចខ្ញុំអេជប់សិនទើបយល់អារម្មណ៍មួយនេះថាវាពិបាកប៉ុណ្ណាព្រោះមិនអាចអូសំទោសផងណាបងមកពីភាពរំខានមកឯងហើយអូអត់អីទេបាទបងបាទបាទមកតាមខ្ញុំជួយអរគុណច្រើនបងអើហើយគីតានេះទុកឯណាវិញទុកក្នុងចោបងទុកក្នុងចោអរគុណបងអរគុណអើចត្រាបាទសិភើនេះឯងប្រមូលវាទុកម្ដងឲ្យបានល្អណាណាអរគុណច្រើនបងអរគុណអរគុណច្រើនមែនតើរំខានហើយជួយរៀបបានខ្ញុំទៀតបាទមិនទេកុំគិតចឹងយើងសិតតែគ្នាឯងទេបងតែសិនបាទអរគុណបងបាទបាទជើញមកអរគុណបងមិនបន្ទុំមេដៃគ្មានអ្វីហាមវេលាបើគ្នាមានតែទឹកភ្នែករំលែកចិត្តស្នេហ៍ដែលហូរទៅតែបងហាងខ្លួនឯងមិនឲ្យភ្លេចស្នេហ៍ពើដល់អីលើចិត្តនៅចាំអូមិនអាចលុបស្នេហ៍ចាទៅយូរយ៉ាងណាក៏ណាបងចាប់ត្រែរូបនេះណែណាបងជូនទៅមើលបានអើបានតើស្នាមញញឹមក្បត់ទឹកភ្នែកមិនរីរើពេលចាំទៅដល់អីចិត្តឈឺចាប់ដូចស្លាប់ទាំងរូចង់អោបអូនលើទីពីអោបពេលនេះក្នុងនាមបងប្រុសស្រឡាញ់ផ្ដើមអូសំខឹងប្រឹងញញឹមទាំងទឹកភ្នែកហូរជួបប្រានទៅមុខមិនរួចត្រឡប់ក្រោយក៏មិនបានចិត្តស្រឡាញ់ប៉ុន្មានដោយត្រូវធ្វើបាបខ្លួនឯងហឹមថ្ងៃនេះម៉ែមិននៅហ៎មានឱកាសនិយាយច្រើនមកណែបន្តិចលោកហួរគាត់គឺជាមនុស្សល្អគាត់ជួយបងច្រើនណាណាហើយម្យ៉ាងទៀតគាត់ស្រឡាញ់ឯងខ្លាំងឯងទៅគិតច្រើនទៅអីបើគាត់សង្សារក៏គាត់គ្មានផងណាទោះបីជាគាត់មិនមែនជាអ្នកមានអីអស្ចារ្យក៏ដោយតែបើសិនជាឯងយកការទៅលើជាមួយគាត់ណាគ្រួសារយើងនឹងរស់ស្រួលបាច់ខ្វល់បាច់គិតអីច្រើនទេណាThank you.
បងប្អូននេះបងអូនស្រីតែស្អាតរបស់ខ្ញុំនេះនេះជំនាបសួរបងហ្នឹងអីអូនអូនដែលធ្វើឲ្យបងយំមុំស្រីឡើងគេសំនឹងអូនស្នេហ៍ស្អប់គេដែលស្នេហ៍ថ្លៃហើយស្អប់ខ្លួនឯងដែលព្រមឲ្យអូនទៅបើចិត្តនៅមិនតន់ព្រឹកផ្ញើជីវិតនៅសល់សូមបីបេងដូចនេះនៅអូនលោកឯងចិត្តក្បៅខ្ញុំចង់ឃើញមកលោកឯងទៀតទេបងប្រា